Ngើពីសវងដេកអត់លក់ដេកងើពីសវងដេកអត់លក់អត់យល់អត់យល់ជីកបាល់ពេកចង់ក្អួតកាមេរ៉ាដែរចង់អេឌីតវីដេអូយប់មិញអើយជីវិតការក្អួតមកកាលនេះដាក់ហើយគឺចាំតិចពូមើលឲ្យមិញអាធាថាថ្ងៃនេះលេង handsome ទៅ cute វិញចាហើយអាធ្វើឲ្យពូលងខ្លួនឯងមិនខ្មិចណាអើហួរតបលអមន័យថាតបលអមហើយអែលហើយគេដាក់មិនត្រឹមត្រូវអក្សរខ្មែរ message management lie ពូចេះថាមិនដឹងអីហោះទៅយកលទ្ធផលលាមកទៅយើងណាសោះឡានណាប់ទៅស្ដីកណ្ដាប់បែបគឺស៊ីតាំងខ្លួនសម្រាប់ today vlog អូបេអីកូនហាហៅលោកបងហៅលោកបងគេបិនតាមយើងទៅតាមអូបួយទីខាងម៉ែវាទៀងតូចជាផងណោះយើងស្រែកចង់ឲ្យខ្សោយចឹងមួយនាទីទៀតបានព្រោះចង់គាត់ណាណាទៅលុបពីនេះគាត់ຕົកគាត់ຕົកឲ្យម៉ាម៉ាម៉ាក់នេះញ៉ាំណាគាត់ប្អូនឲ្យយកខោខ្លួនទៅមកយកជីជីអត់ទៀងមួយឯងតោះទៅយើងទៀងមកស្អាតគឺមានអត់គឺបាក់ដាក់ទៅគាត់គូគាត់ផាច់ទៅដាប់ដាប់គូនឹងដោះទៀងហីកាត់ចោលនេះកាត់លើកាត់នេះកាត់ពត់ហិនណាថាម៉េចអងោយ៉ាឡំកែកូនឡាននេះចេះតើកុមារីទាំងអស់គ្នាចាប់អារម្មណ៍លើបាយស៊ីក្លូទេឃ្លានអត់ចុះឃ្លានហូបបាយថោកៗឯងឆ្ងាញ់ដល់ហើយស៊ីមកបើនឹងឆ្ងាញ់ហូបអត់អីដូងមកអាសើវាបានស៊ីក្លោហ៎ណានោះណាតាមកែអូនពូ
ហ្នឹងមើលទៅវាថាវាធ្លាប់ហូបវាយថោកហើយអញ្ចឹងទៅហូបវាយដែលព្រមយល់ព្រមវាយថ្លៃអត់ឆ្ងាញ់ទៀតហូបអីយ៉ាងហើយបើនាងឈាវយីងទៅខ្លួនគេដល់ក៏ចូលហៅពូអូបងខ្ញុំទៅក្រោយបាទហៅពូអឺថ្ងៃឥឡូវខ្ញុំទៅបានតាមទីយកអីបានមកពូអូខេតិចខ្ញុំចុចទៅវិញសំឡាងបាទពូបាទបាទអរគុណសួរថាយល់អារម្មណ៍ព្រមអ្នកនេះអត់កំពុងតែបាយញើសហ៎ហើយតកសោះហ្នឹងហ
ខ្ញុំអត់លុយនៅកប៉ាល់ហើយមិញកំចង់សួរថាគេគិតលុយមុនណាអីតែពេលឃើញអាហ្នឹងខ្ញុំអរបាទហើយអរគុណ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 សំណាងអរគុណដែលមានហ្នឹងអង្គទៅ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 អូខេឥឡូវខ្ញុំកំងអើយ៉ាឆ្ងាញ់ហ្នឹងអើយបងបាទឥឡូវយើងក៏លើកទី1ដែលខ្ញុំប្រើ PK នៅសាធារណៈខ្ញុំគិតថាបានមកខំ 10% ទៀតអូខេអរគុណអូមិនអស់មកអូខេបាទអរគុណទេឥឡូវទៅទៅមិញនេះយកអុយបងអើយខ្ញុំមិនដាល់ដែរបរិស័ទដូចគ្នាទេមិនទេបងអូខេបើកវាបាទតែប៉ះខ្ញុំត្រូវកើធ្វើមែនទេបាទបងអូខេបាទហើយជួយលើយើងអស់អូយអត់ទេតោះតែបងអាចជួយផងយូរមែនអញ្ញាស្ទេញដំបងហ្នឹងអត់ដែរមែនយ៉ាអាឡូបងចាប់ passport 6ខ្ទង់បងអត់ចាំទៀតស្អែកចាំមើលមិនចាំទៀតណាហើយណាទៀតមើល check ការងារទីផងបង ready ហើយបង ready ហើយបាទគេធ្វើមិនមិញអត់ដឹងក្រុមនៅលើគេអស់ក៏ក្រុមតែយកមើលថាយកមុខទុកហើយអត់ទេបើបងឯងតាំងឡៃផ្សេងទី1បើគេឲ្យបងឯងចុច scan barcode បងឯងទទួលចុចតែខ្ញុំមកហើយ scan ដូចរបស់ខ្ញុំមិញទៅអូខេបន្ទាប់មកគេទាមទារឲ្យបងឯងចុច password បងឯង6ខ្ទង់មិញហ្នឹងបន្ទាប់មកគេផ្ញើទឹកលុយដែលបងឯងចាយដូចថាពេលដែលបងឯងចំណាយអត់ទៅលើហ្នឹងអញ្ចឹងទៅគេផ្ញើមកបងឯងវិញហើយអូខេលុយហ្នឹងអរគុណអរគុណបងកាកាហ៎មកមកប្រាប់ខ្លួនទៀតហើយអានឹងអត់អីមិនិតតិចតិចទេអូយ៉ាងនេះតិចណាថាអានឹងគេថាសម្បត្តិសម្បត្តិនិមិត្តសម្បត្តិនិមិត្តកុមារហកៅជារូបរាងមួយនៃការសុំណែទេណាតោគាត់អត់ទឹកទេឯកបិទមិនបានសំលៀងទេថាបើបែមែនទេមកវាស៊ីឆ្អែតទៀតថាគេមិនយល់ចិត្តគេអញ្ចឹងខ្ញុំសុំអត់ដឹងនៅដល់ប្រុសគួរឲ្យស្រឡាញ់ខ
ងៃនេះសប្បាយចិត្តដើរហូបបាយល្ងាចជាមួយប្រពន្ធនិងមិត្តភក្តិនៅបាត់ធំអាប់ไอ้การเงินอยู่ชุดจีนนะไอ้เป็นคลาสสิกเลยได้ Who is the one that I can love you say Dun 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 Thank you for watching.